ថ្ងៃនេះជាថ្ងៃខួបកំណើតអូនសុភីគម្រប់បាន1ឆ្នាំមីងអូនក៏រៀបចំតុបតែងខ្លួនងូតទឹកតាំងពីម៉ោង4កន្លះចារៀបចំឲ្យ4កន្លះល្ងាចមកញ៉ាំបាយចាសម្រន់ពេលល្ងាចញ៉ាំម្នាក់ឯងនឹងឈ្ងុយឆ្ងាញ់សម្លឆាត្រប់តាក៏ឲ្យបងប្អូន ខណាត់អូនសុភានឹងមីងគឺសបាយតបតែងខ្លួនដូចម្ចាស់ខួបគេអញ្ចឹងបងប្អូនអើយថ្ងៃហ្នឹងថ្ងៃអត់ថ្ងៃសបាយសបាយគឺខ្ញុំតបតែងខ្លួនហើយធ្វើអារម្មណ៍ខ្ញុំសបាយចិត្តដែរហើយកំពុងតែញ៉ាំបាយជាមួយនឹងឆាត្រប់ត្រប់អមស្រីខ្ញុំគាត់ឲ្យឥឡូវនេះ មានជាតិបន្តិច អូនធីតាគេតបតែងខ្លួនរួចហើយហើយក៏ទៅដល់ហាងនំខេកដែរទិញរួចរាល់ហើយក៏ត្រឡប់មកផ្ទះវិញឥឡូវនេះចាប់ផ្ដើមធ្វើក៏កំណត់ឲ្យអូនសុភីហើយ Happy birthday អូនសុភីចំពោះអូនសុភីសុខសប្បាយរឿងពូកែឆាប់ធំរឹងមាំឆ្លៀសវៃណាកូននេះអូនសុភីគេលេងបេតបោងជាមួយនឹងបងរ៉ូសានេះប៉ាអូនសុភីនៅកន្លែងទិញនំខេក ចែរសាគេបានអូនបើគេឆ្លោះមែនតែនហើយមើលរៀងចាយគេនេះនឹងធ្វើអីគេទេចាយគេនឹង13ឆ្នាំហើយរៀងនឹងស្គមដែរសុខចិត្ត